บนเทงใบเลยมากรอบนี่อันใหญ่บ้านทากรอบสรีใหญ่มือกาลีนtửโอ้ยเนี่ยสัตว์หมอโมโบนเขาอย่าไว้เลยเนี่ยสัตว์เชียงเกี้ยคือกองเนี่ยโบโบมือสบายกองอ่ะเนี่ยสัตว์ยันนี่ยันใดเตียดเขาเชื่องเขิมยังลีนทำไมต่างออกนะเบอร์ทาลีนเขาอดละโออดแอมเตียดแอดมินต่างทางไม่เต้ผัวทานี่เผลอปองทะเลอดไงบกอดไงปะลิงกะเลยได้คอยเบรสเลมเตอร์เตียดอันนี้เหมือนธรรมดานะโบโบเบรสเลมเตอร์นะรถบานลื่นคลั่งเหมือนเต้นจังเทงใบร้อยเติมแต่จังเต้แต่ยังไอเล่นบานเฉินสไตล์เฉินตุ่มรงคลั่งเหมือนเดิมจังเล่นใบหน้ากับบ้านไหนก่อนแต่ทาเล่นใบนี่เวียแอมผัวตีมุ้ยยังเล่นเชิงเขิมต้นจังเหนียวบงบอลเห็นไหมปีเดี๋ยวบ่าวเตอร์วิกเล่นสะอาดดูขึ้นក្នុងវីដេអូចឹងคลิกลุกแต่กองទេតែទូវាមើលទៅឃើញនឹងហើយទី2នៅពេលដែលឡើងឧបសគ្គគឺឡើង smooth ខ្លាំងមែនទែនដូចបងប្អូនឃើញក្នុងវីដេអូចឹងគឺឡើងទៅឃើញស្រួលឃើញតុនញាក់បាំងខ្ពស់ញាក់បាំងខ្លាំងមែនទែនព្រោះប្រព័ន្ធជើងថ្មីហ្នឹងគឺដូចបងប្អូនឃើញចឹងគឺបូមក៏តុនលីងអីគឺយើងរៀបប្រព័ន្ធថ្មីវាឡើងបានស្រួលខ្លាំងនេះសូម្បីតែមានប្រហើបដៃក៏ឃើញដែរនេះបងប្អូនឃើញហើយគឺហៅបានខ្លាំងមែនទែនខាងមុខខាងនេះអត់ទាន់ធ្លាក់ទេតែផុត4រៀមបាត់ហើយនេះផុត4រៀមអីតែអត់ទាន់ហៅកងមុខឬមួយក៏កងក្រោយផ្សេងទៀតផុតពីដីទេគឺវានៅស្រួលអញ្ចឹងលេងអត់ងាយកន្លាប់ណាបងប្អូនខាងក្រោយដូចគ្នាបងប្អូនយើងហៅបានខ្លាំងនេះឃើញទេ4រៀមនេះបងប្អូនឃើញទេកបសេរីមែនទែនអូខេអញ្ចឹងសម្រាប់ការលេងដូចបងប្អូនដឹងឲ្យមានស្រាប់អីគឺលេងបានច្រើនតាមសម្រងតាមអ្វីដែលបងប្អូនកំងតែម្ដងចង់លេងបែបណាក៏បានដែរតែត្រូវការពេលតិចឥឡូវដោយសារតែការកំងបុកមកច្រើនចឹងតើត្រូវការពេលរងចាំបន្តិចតែបើម៉ូតថេង300នេះបងប្អូនចៃមែនលេងតែប៉ុណ្្នេះកប់សេរីណាបងប្អូនអើយស្អាតខ្លាំងមែនទែនដាក់កងដាក់អីចេះទៀតនេះបងប្អូននេះស្អាតខ្លាំងកប់ពិបាកបូរីយ៉ាពីអារម្មណ៍ដែលយើងមើលឃើញខាងក្រៅព្រោះឃើញខាងក្រៅវាកាន់តែស្អាតទៀតតែអាក្រោយនេះយើងអាចបើកទ្វារបានទៀតនេះថេង300ឃើញទេបើកទ្វារបើកអីបានមកចប់ដូចមែនទែនអញ្ចឹងដូចឡានយើងមែនទែនអញ្ចឹងទៅមកអែមខ្លាំងហ្មងណាហើយអ្វីដែលសំខាន់បងប្អូនថ្មវាក៏អាប់ដេតថ្មីដែរដោយគេប្រើប្រភេទចេះវិញវាមិនបាច់គេហៅថាដោតខ្សែដោតអីញ៉ៃញ៉ៃងាយដាច់ទេយើងគ្រាន់តែឆ្កឹះកលឹះចេះមកហើយយើងប្រហើបថ្មចេញបានហើយសាកប្រើថៃស៊ីទៀតថ្មគេហ្នឹងអញ្ចឹងអានេះគេហៅថាវាអាប់ដេតច្រើនទៅលើតកោ MN ណាលើដូចជា MN 99S អីផ្សេងស្ពេចវាបើ original ប្រហែលគ្នាទេតែវានៅធ្វើគេហៅថាសេរីចាស់បើអានេះថ្មីទៅមកចប់ហើយឥឡូវសម្រាប់វីដេអូហ្នឹងឲ្យមានប៉ុណ្្នឹងទេណាសម្រាប់បងប្អូនចង់បានឬមួយក៏ចង់លេងចង់អាប់ក្រេតអីអាចតាក់ទងមកឲ្យមានបានណាចង់បែបណាក៏បានដែរសម្រាប់វីដេអូហ្នឹងមានប៉ុណ្្នឹងអរគុណច្រើន